សួស្តីអ្នកទាំងអស់គ្នាខ្ញុំបាទចនស័យហើយនេះគឺជា smartphone សម្រាប់ gamer ពីក្រុមហ៊ុនផលិត laptop តម្លៃថ្លៃឈ្មោះថា Razer អញ្ចឹងអ្វីទៅដែលធ្វើឲ្យ smartphone នេះពិសេសនិងមានការចាប់អារម្មណ៍ច្រើនវាមាន5ចំណុចដែលធ្វើឲ្យខ្ញុំចូលចិត្តនោះគឺ speaker ល្បឿនកម្លាំងថ្មរចនាបថនិងអេក្រង់រអិលរបស់វានេះឯងទាំង5នេះគឺជាការផ្គុំចូលគ្នាដ៏ល្អសម្រាប់បទពិសោធន៍នៃការលេង game នៅលើ smartphone ការរចនារូបរាងរបស់ Razer Phone យកលំនាំច្រើនតាម Next Bit ដោយផ្ទៃខាងមុខនៅសល់គែមច្រើនចំណែកតួខ្លួនលោហៈទាំងមូលមានលក្ខណៈរាបឈូសស្មើដូចបន្ទះដែកអញ្ចឹងវាមិនមែនជា smartphone តូចមានកម្រាស់ស្ដើងស្រួលបញ្ជាដោយដៃមួយទេតែវាក៏មិនពិបាកក្តោបកាន់ដែរដោយវាត្រូវបានចាក់ក្រាលពណ៌មួយស្រទាប់បន្ថែមដោយនេះវាផ្ដល់អារម្មណ៍ស្និទ្ធនៅពេលដែលប៉ះហើយក៏មិនឆាប់ឆក់ស្នាមរាមដៃឡើយគ្រាន់តែអ្នកត្រូវប្រយ័ត្នបន្តិចបើសិនជាធ្វើឲ្យឆ្កូតវានឹងឃើញស្នាមសាច់នៅខាងក្នុងហើយខ្ញុំពេញចិត្តទៅនឹងការមិនដាក់អក្សរសូម្បីតែមួយនៅលើទូរស័ព្ទនេះវាមានតែ logo Razer បែបពស់3ទិសនៅខាងក្រោយខ្នងនេះប៉ុណ្ណោះកន្លែងចាក់សោរៀងពិបាកស៊ាំនឹងរាវរាប់បន្តិចព្រោះវារាបស្មើទៅនឹងស៊ុំទៅហើយវាក៏ប្រើជាមុខងារសម្រាប់ scan ម្រាមដៃផងដែរចំណុចដែលខ្ញុំគិតថាមិនគួរកើតមានឡើងលើទូរស័ព្ទនេះគឺការបំបត្តិរន្ធដុតកាស 3.5 មីលីម៉ែត្រចេញនេះមិនមែនជា smartphone ស្ដើងទេព្រោះកម្រាស់វាដល់ទៅ8មីលីម៉ែត្រឯណោះហើយវាក៏គ្មានបំពាក់អាវក្រោះការពារអីដែរចំណែកកាសប្រភេទ C ក៏គ្មានបន្ថែមក្នុងប្រអប់ទៀតមានតែដូចតមួយគត់ដូចនេះវាធ្វើឲ្យខ្ញុំពិតជាឆេវមែនតើវាល្អដែល Razer ដាក់ speaker លាន់ខ្លាំងពីរនៅខាងមុខជំនួសវិញដោយវាបញ្ចេញបានលាន់ច្បាស់បាញ់ចំមុខដេញត្រចៀកតែម្ដងនិងជារន្ធបំពងសំឡេងឮខ្លាំងបំផុតមួយនៅលើ smartphone វាជួយបង្កើនឲ្យបទពិសោធន៍នៃការមើលរឿងក៏ដូចជាលេង game កាន់តែចូលអារម្មណ៍បានល្អWe hide behind the tents in the Benzo, got the swisher out the window, then we dip. Lost it at the corner store. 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 អេក្រង់ LCD ខាងមុខនេះប្រើຂະຫນាត16ដោយ9ធម្មតាមានទំហំ 5.7 អ៊ីងក្រៅដល់កញ្ចក់ Gorilla Glass ត្រឹមចំនួនទី3ទេរៀងសែតបន្តិចហើយវាមានកម្រិតបង្ហាញ 1440-2560 pixel ជាមួយ density 515 ppi នេះជាអេក្រង់ល្អមួយពណ៌បង្ហាញបណ្ឌិតម៉ត់ច្បាស់និងមើលឃើញបានស្មើគ្រប់ជ្រុងគ្រាន់តែកញ្ចក់វារាងផ្លាតបន្តិចនិងរាងចាញ់ពន្លឺថ្ងៃដោយនេះការប្រើនៅខាងក្រៅរាងមិនសូវជាឃើញការបង្ហាញបានច្បាស់ប៉ុន្មានទេតែអ្វីដែលជាសោមមាសលក់ធំបំផុតនោះគឺល្បឿន refresh rate 120Hz Ultra Motion របស់វានេះឯងវាគុណនឹង2នៃអេក្រង់ទូរស័ព្ទធម្មតាខ្ញុំធ្លាប់បានបញ្ចេញអារម្មណ៍លងរបស់ខ្ញុំនៅក្នុងវីដេអូ iPad Pro ចំនួនទី2ហើយថាខ្ញុំចូលចិត្តកម្រិតណាពេលនេះវាក៏មិនបដូរដែរហើយវាកាន់តែពិសេសក្នុងការយកមកប្រើនៅលើ smartphone បែបនេះរៀងសោកស្ដាយដែលខ្ញុំមិនអាចបង្ហាញពីល្បឿននៃការអូសទៅមកដ៏រអិលរបស់វាតាមវីដេអូ30 frame នេះទេតែបើអ្នកធ្លាប់បានកាន់ប្រើ iPad Pro ចំនួនថ្មីហើយអ្នកប្រកាសជាកាត់យល់បានយើងអាចកំណត់ល្បឿនឲ្យនៅត្រឹម60 90 ឬ 120Hz និងអាចកំណត់ល្បឿនអេក្រង់បង្ហាញរបស់ game នៅក្នុងកម្មវិធី Game Booster ផងដែរដោយកម្មវិធីនេះវាពិសេសត្រង់ថាវាអាចឲ្យយើងគ្រប់គ្រងបានទាំង frame rate កម្រិតបង្ហាញនិងកម្លាំង CPU ទៅតាម game នីមួយៗដូចនៅលើ PC អញ្ចឹងសម្រាប់ពេលនេះមិនទាន់មាន game ច្រើនទេដែល support 120Hz Vainglory អាចលេងបានត្រឹម90 frame ឡើងទៅតែវាក៏ចាប់ផ្ដើមមានចំនួនកើនឡើងដែរតែសម្រាប់ការតេស្ត game Real Racing និង Gear Club ដែលអាចរត់បាន 120Hz នៅលើទូរស័ព្ទនេះគឺអាចរាប់ចូលជាបទពិសោធន៍ដ៏ល្អបំផុតដែលអ្នកគួរតែមានពេលសាកល្បងវាពិតជាឃើញរអិលស្រួលមើលដល់ភ្នែកនិងពិតជាផ្លាស់ប្ដូរទម្លាប់នៃការសម្លឹងមើលអេក្រង់របស់យើងសម្រាប់កម្លាំងថ្ម 4000 មីលីអង្ពែនៅក្នុងនេះដើរតួនាទីទប់ជីវិតបានល្អគួរសមសម្រាប់ការតេស្តរបស់ខ្ញុំដំបូងខ្ញុំគិតថាកម្រិតអេក្រង់ប៉ុណ្នេះវានឹងកាន់តែស៊ីថ្មសាហាវខ្លាំងហើយតែទៅលើការលេងហ្គេមធំនិងមុខងារទូទៅពេញមួយថ្ងៃវានៅសល់ 16% ក្នុងការប្រើលើអេក្រង់ 4 ម៉ោង 40 នាទីជាប់របស់ខ្ញុំហើយការសាកថ្មក៏ជាចំណុចពិសេសផងដែរព្រោះវាប្រើ Quick Charge ចំនួនទី4ថ្មីដែលអាចសាកពី0ដល់ 85% ចំណាយពេលមិនដល់1ម៉ោងនោះទេ Game រត់លឿនក៏មិនមែនដោយសារតែអេក្រង់នេះមួយមុខដែរផ្នែក chip គឺជាអ្នកដើរតួសំខាន់ជាងគេក្នុងការរុញឲ្យទៅមុខដោយ Razer Phone ប្រើកម្លាំងខ្លាំងដោយ OnePlus 5T អញ្ចឹង Snapdragon 835
RAM 8GB និងរត់ដោយ Android Nougat 7.1.1 រៀងសោកស្ដាយដែលវាមិនចេញលក់ជាមួយនឹង Oreo មកស្រាប់វាប្រើផ្ទៃមីនុយនិង UI របស់ Nova Launcher អ្នកទាំងអស់គ្នាប្រកាសជាស្គាល់ហើយវាដើរលឿនមានភាពសាមញ្ញនិងកាត់ទៅរក stock Android ច្រើនជាមួយមុខងារដែលអាចគ្រប់គ្រងនិងអាចផ្លាស់ប្ដូរពណ៌និងកែកន icon បានក្នុងនេះក៏មិនមានមុខងារអ្វីប្លែកចំនួនថ្មីច្រើនទេមានតែមុខងារកំណត់សំឡេង Dolby Atmos និង theme ដែលអាចចូលទៅទាញយកបន្ថែមដោយមិនគិតថ្លៃដោយនៅក្នុងនេះសុទ្ធតែជា theme game ល្បីៗដូចជា Titanfall ឬក៏ Vainglory ជាដើមខ្ញុំសូមទោសអ្នកទាំងអស់គ្នាមុនខ្ញុំត្រូវការដកបន្លាចេញពីទ្រូងសិនខ្ញុំមិនអាចរៀបរាប់បន្តទៅមុខបានស្រួលទេបើសិនជាខ្ញុំមិននិយាយពីកាមេរ៉ាដ៏អស្ចារ្យរបស់វាហើយខ្ញុំនឹងឲ្យពានវាជា smartphone ដែលមានកាមេរ៉ាខ្លាំងបំផុតនៅឆ្នាំនេះក្នុងការថតរូបភាពបានយ៉ាប់បំផុតត្រូវហើយទូរស័ព្ទនេះថតរូបភាពអន់ខ្លាំងមែនទែនសម្រាប់តម្លៃ$800នេះកាមេរ៉ាភ្លូវាធ្វើការយឺតទាំង lens ធម្មតានិង lens zoom មានចលនាទាក់កាន់តែយឺតពេលប្រើ HDR ចំណែកមុខងារគឺតិចជាងទូរស័ព្ទចិនទៅទៀតវាមិនមានមុខងារ portrait មិនមាន time lapse ឬក៏ pro mode ទេរីឯរូបភាពដែលផលិតចេញមកគឺមិនមានលំនឹងល្អឡើយសាច់មានភាពស្រាលមានភាពងងឹតនិងកាន់តែយ៉ាប់នៅកន្លែងខ្សោយពន្លឺគឺចេញគ្រាប់អុចបែបគំនូរពិបាកទទួលយកតែម្ដងកាមេរ៉ាខាងមុខរាងធម្មតាអាចប្រើការបានមិនអីទេតែខ្ញុំសឹងតែមិនជឿថាកាមេរ៉ាក្រោយវាខ្លាយជាបែបនេះទេវាអាចថតរូបបានថតមើលបានតែវាគ្រាន់តែមិនសមមានសមត្ថភាពទាបបែបនេះឡើយ Razer ថាវាផលិតសម្រាប់ gamer តែ gamer នឹងអត់ចេះថតរូបចេញមកស្អាតមែនសង្ឃឹមថា Razer រកឃើញវេទមន្តពិសេសបញ្ចេញ firmware ថ្មីដោះស្រាយបញ្ហានេះឲ្យបានលឿនទៅចោះបើមិនអញ្ចឹងទេវានឹងក្លាយជា smartphone កំពូលដែលមានកាមេរ៉ាខ្សោយបំផុតប្រចាំឆ្នាំនេះហើយវាមានចំណុចច្រើនដែលអាចឲ្យអ្នកចូលចិត្តទូរស័ព្ទនេះនិងចង់ទិញវាហើយវាក៏មានចំណុចខ្សោយច្រើនដែលអាចឲ្យអ្នកអន់ចង់និងមិនចង់ទិញវាដែរតែសម្រាប់យោបល់ចេញពីចិត្តដែលខ្ញុំចង់ប្រាប់ទៅអ្នកទាំងអស់គ្នានោះគឺអ្នកត្រូវគិតឡើងវិញពីរដងឲ្យបានច្បាស់មុននឹងសម្រេចចិត្តទិញបើសិនជាអ្នកពិតជាចំណាយពេលលេងហ្គេមលើ smartphone ច្រើនមែននិងស្រឡាញ់ brand Razer មិនសូវចូលចិត្តថតរូបមួយខែផុសរូបនិង status ម្ដងអីនោះអ្នកទិញវាទៅគឺមិនខុសទេព្រោះរូបរាងវាស្រួលកាន់បញ្ជាលេងសំឡេងកប់អេក្រង់លឿនកប់ថ្មកប់សាកចូលលឿនកប់និងមានល្បឿនកប់វាក៏ជា smartphone រឹងមាំមួយដែលមើលទៅរាងកាយផងដែរតែបើសិនជាអ្នករៀងអន់ចិត្តទៅនឹងចំណុចខ្សោយវាខ្ញុំអាចណែនាំ OnePlus 5T ទៅអ្នកបានវាមានកម្លាំងម៉ាស៊ីនលឿនកប់ដូចគ្នាទំហំផ្ទុកកប់ជាងរាងស្ដាងកប់ជាងប្រព័ន្ធដំណើរការល្អកប់ជាងនិងមានតម្លៃថោកជាងទៀតផងសម្រាប់ខ្ញុំចូលចិត្ត Razer phone នេះខ្ញុំចង់ចូលចិត្តវាឲ្យច្រើនជាងនេះគ្រាន់តែនៅពេលដែលដកចេញមកថតម្ដងខ្ញុំមិនទទួលបានរូបភាពគីឡូខ្ពស់ពីវាឡើយវាក៏មិនមានមុខងារសាកថ្មអត់ខ្សែមិនមានអាក្រោះការពារគ្មានរំដោតកាសមានបទពិសោធន៍ផ្នែក software ខ្សោយនៅឡើយនិងកម្លាំងញ័រវាកន្ត្រាក់លាន់រោករង្គើដោយរលុងម៉ាស៊ីនអញ្ចឹងបើសិនជាមានអ្នកខូចចិត្តជាងគេនោះខ្ញុំជាអ្នករៀងខូចចិត្តជាងគេហើយព្រោះខ្ញុំចំណាយពេលទៅស្រុកក្រៅរកទិញវាច្រើនកន្លែងនិងត្រូវចាំស្តុកមកខកទៀតខ្ញុំមិនអស់ចិត្តនឹង Razer phone នេះទេព្រោះវាមានចំណុចដែលខ្ញុំចូលចិត្តបំផុតច្រើនដែរដូចនេះខ្ញុំនឹងរងចាំមើល Razer បន្តទៀតថាក្រុមហ៊ុនខ្លាំងខាងផលិត laptop game នេះមានយុទ្ធសាស្ត្រយ៉ាងណាទាក់ទងទៅនឹងអនាគតរបស់ទូរស័ព្ទជំនាន់ដំបូងនេះអញ្ចឹងតើអ្នកគិតយ៉ាងណាដែរទៅលើ Razer phone សរសេរជាយោបល់ឲ្យខ្ញុំដឹងនៅខាងក្រោមនេះផងហើយខ្ញុំនឹងជួបអ្នកទាំងអស់គ្នានៅវីដេអូក្រោយទៀតគម្រោងថ្មីដែលលោកអ្នកទន្ទឹងរង់ចាំបានមកដល់ហើយ The Star Platinum Euroville នឹងផ្ដល់ជូននៅជម្រើសវិឡាម៉ូដថ្មីជាច្រើនប្រភេទដែលផ្ដល់នូវបទពិសោធន៍រស់នៅដ៏សម្បូរបែបស្ថិតក្នុងទីកន្លែងតែមួយទីតាំងស្ថិតនៅជាប់នឹង Euro Park ជាសួនកម្សាន្តស្តង់ដារបែបអឺរ៉ុបដំបូងគេបង្អស់ក្នុងប្រទេសកម្ពុជាផ្ដល់នូវបរិយាកាសល្អបរិសុទ្ធអមដោយបណ្ដុំភោជនីយដ្ឋានបែបបច្ចឹមប្រទេសរួមជាមួយនឹងការកម្សាន្តដ៏សម្បូរបែបបុរីពេញហួតធ្វើឲ្យជីវិតលោកអ្នកកាន់តែមានន័យ